រទស្សនិកជនជាទីគោរពជំនួបសម្ដែងការគួសមរវាងឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មូនីរតអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងឯកឧត្តមបណ្ឌិតលីចុងគួនប្រធានប៊ូយងក្រុបនៃសាធារណរដ្ឋកូរ៉េនៅព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2022នាយកស្ដីការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មូនីរតអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានទទួលជួបសម្ដែងការគួសមជាមួយលោកបណ្ឌិតលីចុងគុនប្រធានប៊ូយ៉ងក្រុបនៃសាធារណរដ្ឋកូរ៉េឯកឧត្តមអគ្គបណ្ឌិតសភាចារអបនាយករដ្ឋមន្ត្រីអូនពាន់មូនីរតបានស្វាគមន៍យ៉ាងកក់ក្ដៅនិងបានវិតម្លៃខ្ពស់ចំពោះក្រុមហ៊ុនប៊ូយ៉ងខ្មែរដែលបានចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍវិស័យសង្គមសេដ្ឋកិច្ចកម្ពុជាតាមរយៈការចូលរួមអភិវឌ្ឍវិស័យហិរញ្ញវត្ថុអចលនទ្រព្យក៏ដូចជាចូលរួមសកម្មភាពមនុស្សធម៌ជាច្រើនផ្សេងទៀតនៅកម្ពុជាភ្ជាប់ជាមួយគ្នានេះក្នុងបរិការនៃការប្រយុទ្ធប្រឆាំងជាមួយការរីករាលដាលនៃជំងឺ COVID-19 ឯកឧត្តមអគ្គបណ្ឌិតសភាចារក៏បានគូបញ្ជាក់ពីការរីកចម្រើននិងសារៈសំខាន់នៃវិស័យ Digital ក៏ដូចជា FinTech នៅកម្ពុជានិងស្នើឲ្យក្រុមហ៊ុនពិនិត្យលទ្ធភាពលើការវិនិយោគបន្ថែមនឹងផ្ដល់ការគ្រប់គ្រងដល់ការអភិវឌ្ឍវិស័យ FinTech នៅកម្ពុជាជាដើមផងដែរលោកបណ្ឌិតលីចុងគុនប្រធានប៊ូយ៉ងក្រុបនៃសាធារណរដ្ឋកូរ៉េក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមអគ្គបណ្ឌិតសភាចារអបនាយករដ្ឋមន្ត្រីបានទទួលស្គាល់ទូនីតិស្នូយ៉ាងចម្បងរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពិសេសផ្នែកពន្ធដារដែលកម្ពុជាក៏ដូចជាសាធារណរដ្ឋកូរ៉េដែរដែលទួជាសសរស្តម្ភមួយគ្រប់គ្រងដល់សេដ្ឋកិច្ចជាតិក្នុងន័យនេះលោកបានបន្ថែមថាប៊ូយ៉ងក្រុបនៃសាធារណរដ្ឋកូរ៉េនឹងពិនិត្យលទ្ធភាពក្នុងការបើកសកលវិទ្យាល័យដែលផ្ដោតទៅលើវិស័យពន្ធដារនិង FinTech នៅកម្ពុជាឯកឧត្តមអគ្គបណ្ឌិតសភាចារអបនាយករដ្ឋមន្ត្រីសង្ឃឹមថាក្រុមហ៊ុននឹងបន្តពង្រីកការវិនិយោគរបស់ខ្លួនលើការអភិវឌ្ឍវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងបន្តផ្តល់ការគ្រប់គ្រងនិងសហការផ្សេងៗទៀតចំពោះក្រុមហ៊ុននៅកម្ពុជាកម្ពុជាអាឡឺម៉ង់ប្រជុំដំណាក់ការបញ្ចប់នៃកិច្ចប្រជុំពិគ្រោះយោបល់ទ្វេភាគីដែលអំពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍឆ្នាំ2022កិច្ចប្រជុំពិគ្រោះយោបល់ស្ដីពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍឆ្នាំ2022រវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលសាធារណរដ្ឋសហព័ន្ធអាឡឺម៉ង់ត្រូវបានរៀបចំឡើងនៅទីស្ដីការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាភាគីកម្ពុជាដឹកនាំដោយឯកឧត្តមឈៀងយ៉ាណារ៉ារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គលេខាធិការគណៈកម្មាធិការនីតិសម្បទានិងអភិវឌ្ឍកម្ពុជានៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានឹងមានការចូលរួមពីមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញជាតំណាងក្រសួងស្ថាប័នពាក់ព័ន្ធចំនួន23ក្រសួងស្ថាប័នភិគីអាឡឺម៉ង់ដឹកនាំដោយឯកឧត្តមបណ្ឌិតអាន់ដ្រេសហ្វតើប្រធានផ្នែកអាស៊ីអាគ្នេយ៍និងខាងកើតនៃក្រសួងសហព័ន្ធអាឡឺម៉ង់សម្រាប់សហប្រតិបត្តិការសេដ្ឋកិច្ចនិងការអភិវឌ្ឍ BMZ តាមប្រព័ន្ធ Video Conference និងមានការចូលរួមដោយផ្ទាល់ពីលោក Andrew Weber ទីប្រឹក្សាគោលនយោបាយជាន់ខ្ពស់ផ្នែកអាស៊ីអាគ្នេយ៍នៃក្រសួងសហព័ន្ធអាឡឺម៉ង់សម្រាប់សហប្រតិបត្តិការសេដ្ឋកិច្ចនិងការអភិវឌ្ឍ BMZ ឯកឧត្តម Stefan Anto Messerer
ឯកអគ្គរដ្ឋទូតសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំកម្ពុជាតំណាងទីភ្នាក់ងារអាល្លឺម៉ង់សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិ GIZ ប្រចាំកម្ពុជាតំណាងធនាគារអភិវឌ្ឍន៍អាល្លឺម៉ង់ KFW ប្រចាំកម្ពុជានិងមន្ត្រីជាន់ខ្ពស់នៃស្ថានទូតអាល្លឺម៉ង់សរុបទាំងអស់ប្រមាណ25រូបកិច្ចប្រជុំពិគ្រោះយោបល់នេះគឺជាដំណាក់កាលបញ្ចប់នៃកិច្ចប្រជុំពិគ្រោះយោបល់ទ្វេភាគីស្ដីពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍឆ្នាំ2022បន្ទាប់ពីកិច្ចប្រជុំពិគ្រោះយោបល់កម្រិតវិស័យទាំង4ដែលបានប្រព្រឹត្តទៅជាបន្តបន្ទាប់កាលពីថ្ងៃទី17ដល់ថ្ងៃទី19ខែតុលាឆ្នាំ2022គោលដៅចម្បងនៃកិច្ចប្រជុំពិគ្រោះយោបល់នេះគឺដើម្បីពិនិត្យវឌ្ឍនភាពនៃការអនុវត្តគម្រោងកម្មវិធីហិរញ្ញវត្ថុដែលបើកផ្ដល់ដោយភាគីអាល្លឺម៉ង់និងសំណើគម្រោងថ្មីចំនួន27គម្រោងស្មើនឹង194លានអឺរ៉ូនិងប្រមាណ54លានដុល្លារពីក្រសួងស្ថាប័នពាក់ព័ន្ធទៅភាគីអាល្លឺម៉ង់សម្រាប់អនុម័តក្នុងកិច្ចចរចាទ្វេភាគីស្ដីពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍដែលគ្រោងនឹងប្រព្រឹត្តទៅនៅខែឧសភាឆ្នាំ2023ខាងមុខទន្ទឹមនេះភាគីទាំងពីរបានពិភាក្សាលើទិដ្ឋភាពសំខាន់នៃកិច្ចសហប្រតិបត្តិការអភិវឌ្ឍកម្ពុជាអាល្លឺម៉ង់ដោយផ្ដោតលើប្រធានបទចំនួន3រួមមានទី1ការស្ដារឡើងវិញនៃសង្គមសេដ្ឋកិច្ចតាមប្រក្រតីកម្មថ្មីរបស់រដ្ឋាភិបាលកម្ពុជា2ទិសដៅយុទ្ធសាស្ត្រនៃកិច្ចសហប្រតិបត្តិការអភិវឌ្ឍកម្ពុជាអាល្លឺម៉ង់និងទី3វិស័យអាទិភាពចំនួន4គឺសុខាភិបាលនិងគាំពារសង្គមការអភិវឌ្ឍប្រកបដោយចីរភាពអភិបាលកិច្ចនិងធម្មពលនិងអាកាសធាតុកិច្ចប្រជុំពិគ្រោះយោបល់រយៈពេល2ថ្ងៃនេះភាគីទាំងពីរបានវិតម្លាយខ្ពស់ចំពោះវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការអភិវឌ្ឍទ្វេភាគីនិងឯកភាពលើអន្តរជាតិថ្មីថ្មីស្របតាមបរិការសេដ្ឋកិច្ចតំបន់និងសកលដែលកំពុងវិវត្តយ៉ាងឆាប់រហ័សសម្រាប់កិច្ចសហប្រតិបត្តិការនាពេលអនាគតនារសៀលថ្ងៃទី19ខែតុលាឆ្នាំ2022អាយដាមឡាំហេងហួតរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយតំណាងអាយដាមនាយដាមស្នៃគុនគីមទេសរដ្ឋមន្ត្រីអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងអាយដាមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលមានការចូលរួមពីអាយដាមជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងអាជ្ញាធរមូលដ្ឋានបានអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកក្របពូជស្រូវរបស់រាជរដ្ឋាភិបាលចែកជូនប្រជាពលរដ្ឋចំនួន351គ្រួសារមកពីឃុំចំនួន3មានឃុំទន្លេបិទ្ធឃុំជីរ៉ូទី1និងឃុំជីរ៉ូទី2ក្នុងស្រុកត្បូងឃ្មុំស្មើនឹងពូជស្រូវសរុប 29,450 គីឡូក្រាមដើម្បីដាំដុះឡើងវិញបន្ទាប់ពីទទួលផលប៉ះពាល់ដោយសារទឹកជំនន់នេះឱកាសនោះអាយដាមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាននាំមកនូវការសាកសួរសុខទុក្ខអនិតស្រឡាញ់ពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្តេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជូនចំពោះប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់នាពេលនេះហើយទោះជាទឹកបន្តស្រកទៅវិញជាបណ្ដាបណ្ដាក្តីក៏សម្តេចតេជោនិងសម្តេចគតិព្រះបណ្ឌិតនៅតែបន្តយកចិត្តទុកដាក់ខ្ពស់ចំពោះទុក្ខលំបាករបស់ប្រជាពលរដ្ឋជានិច្ច
ជាក់ស្ដែងការផ្ដល់ពូជស្រូវនៅពេលនេះឯកឧត្តមបញ្ជាក់ថាតបតាមអនុសាសន៍របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្ដីពីការត្រួតពិនិត្យលើផលប៉ះពាល់ដំណាំស្រូវនិងដំណាំរួមផ្សំដែលខូចខាតដោយទឹកជំនន់គឺចាំបាច់ត្រូវពន្លឿននិងជំរុញការបង្កបង្កើនផលរបស់ប្រជាកសិករក្នុងគ្រួសារនីមួយៗឯកឧត្តមដិតទីណាបានអពាវនាវដល់ប្រជាពលរដ្ឋបន្តចូលរួមថែរក្សាសន្តិភាពក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដែលតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋពិសេសប្រជាកសិករស្ទើរទូទាំងប្រទេសដែលបានអាស្រ័យផលលើដំណាំស្រូវសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរគឺប្រតិភូក្រសួងអភិវឌ្ឍជនបទចុះពិនិត្យសិក្សាផ្លូវខូចខាតដោយទឹកជំនន់នៅក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យបន្ទាប់ពីទឹកជំនន់នៅក្នុងភូមិសាស្ត្រនៃខេត្តបន្ទាយមានជ័យនាពេលបច្ចុប្បន្នកំពុងមានការស្រកចុះជាបណ្ដាបណ្ដាហើយនោះប្រតិភូក្រសួងអភិវឌ្ឍជនបទដឹកនាំដោយអាយដាមអិនចន្ទារដ្ឋលេខាធិការនិងជាប្រធានក្រុមលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយរបស់ក្រសួងអភិវឌ្ឍជនបទបានចុះសិក្សាវិដំណ័យនៃការខូចខាតផ្លូវជនបទមួយចំនួនដែលមានការលិចដាច់ជាអន្លើអន្លើដោយសារទឹកលិចហូរច្រោះធ្វើឲ្យខូចខាតជាច្រើនកន្លែងលោកជាយុទ្ធិរុនប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តបន្ទាយមានជ័យបានបញ្ជាក់ថាបើគិតត្រឹមថ្ងៃទី18ខែតុលាឆ្នាំ2022ទឹកជំនន់បានស្រកចុះវិញប្រមាណ 40% ទៅ 60% ដោយជាតំបន់ខ្លះស្រកតិចតំបន់ខ្លះច្រើនប៉ុន្តែទន្ទឹមនឹងការស្រកនេះចំពោះការច្រោះបណ្ដាលឲ្យផ្លូវតំបន់មួយចំនួននៅក្នុងខេត្តបន្ទាយមានជ័យបានរងនឹងការខូចខាតសរុប60ខ្សែប្រវែង 621,936 ម៉ែត្រត្រូវបានជន់លិចទាំងស្រុងប្រវែង 167,300 ម៉ែត្រដាច់ទួផ្លូវប្រវែង 38,785 ម៉ែត្រហូរច្រោះជើងទេប្រវែង 143,200 ម៉ែត្រនិងលូមូល4កន្លែងលិចអណ្ដូងស្នប់ចំនួន156កន្លែងបង្គន់អនាម័យគ្រួសារចំនួន14,713 កន្លែងនិងលិចបង្គន់សាធារណៈចំនួន108បច្ចុប្បន្ននេះមន្ត្រីនៃមន្ទីរអភិវឌ្ឍជនបទខេត្តបានចុះស្រង់ទិន្នន័យជាក់ស្ដែងជាបណ្ដាបណ្ដាទៅតាមខ្សែផ្លូវដែលបានស្រកចុះឯកឧត្តមអិនចន្ទាបានកោតសរសើរចំពោះមន្ត្រីទាំងអស់ដែលបានសហការគ្នាជាពិសេសបានសហការជាមួយអាជ្ញាធរមូលដ្ឋានក្នុងការអនុវត្តជួសជុលស្ដារឡើងវិញនៅផ្លូវមួយចំនួនដែលមានការខូចខាតតិចតួចឈូសឆាយចាក់ដីឬបង្ហាប់ឡើងវិញដើម្បីប្រជាពលរដ្ឋបានឆ្លងកាត់សម្រាប់ព័ត៌មានដែលយើងទទួលបានពីខេត្តស្ទឹងត្រែងគឺរដ្ឋបាលខេត្តស្ទឹងត្រែងបើកកិច្ចប្រជុំផ្សព្វផ្សាយលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនឹងការគ្រប់គ្រងបុគ្គលិករដ្ឋបាលថ្នាក់ក្រោមជាតិនៅព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2022ក្រសួងមុខងារសាធារណៈនិងរដ្ឋបាលខេត្តស្ទឹងត្រែងបានបើកកិច្ចប្រជុំផ្សព្វផ្សាយលិខិតបទដ្ឋានគតិយុត្តនានាពាក់ព័ន្ធនឹងការគ្រប់គ្រងបុគ្គលិករដ្ឋបាលថ្នាក់ក្រោមជាតិ
ក្រុមវត្តមានអៃដាមជុកមនីរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈនិងលោកស៊ីសួនអភិបាលរងខេត្តតំណាងអៃដាមស្វាយសំអៀងអភិបាលខេត្តស្ទឹងត្រែងក្នុងកិច្ចប្រជុំនេះលោកស៊ីសួនអភិបាលរងខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថាការអនុវត្តនៅលិខិតបទដ្ឋានគតិយុត្តនានាពាក់ព័ន្ធនឹងការគ្រប់គ្រងបុគ្គលិករដ្ឋបាលថ្នាក់ក្រោមជាតិនិងនីតិវិធីនៃការផ្ដល់ទិដ្ឋាការសម្រាប់ការផ្លាស់ប្ដូរស្ថានភាពរដ្ឋបាលនិងគ្រួសាររបស់មន្ត្រីរាជការស៊ីវិលនៅថ្នាក់ក្រោមជាតិគឺត្រូវធ្វើឲ្យកាន់តែច្បាស់លាស់និងអនុវត្តបានល្អប្រសើរនៅនីតិវិធីដែលបានដាក់ចេញលោកបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំក្រសួងមុខងារសាធារណៈដែលបានផ្សព្វផ្សាយលិខិតបទដ្ឋានគតិយុត្តនានាពាក់ព័ន្ធនឹងការគ្រប់គ្រងបុគ្គលិករដ្ឋបាលថ្នាក់ក្រោមជាតិដល់ថ្នាក់ដឹកនាំខេត្តរដ្ឋបាលខេត្តក្រុងស្រុកមន្ត្រីរាជការដើម្បីទទួលបាននូវចំណេះដឹងថ្មីៗទៀតនិងងាយស្រួលយកទៅអនុវត្តឲ្យមានប្រសិទ្ធភាពនិងតម្លាភាពផងដែរអៃដាមជុកមនីរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈបានលើកឡើងថាក្នុងការអនុវត្តច្បាប់ការងារគ្រប់គ្រងរដ្ឋបាលថ្នាក់ក្រោមជាតិរាជរដ្ឋាភិបាលបានដាក់ចេញនូវលិខិតបទដ្ឋានគតិយុត្តនានានិងកែសម្រួលនូវប្រព័ន្ធដឹកនាំការងារការគ្រប់គ្រងនិងនីតិវិធីនៃការបំពេញកិច្ចការងារនៅថ្នាក់ក្រោមជាតិដោយផ្អែកលើគោលការណ៍នៃការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យជាក់ស្ដែងការងារបុគ្គលិកនេះគឺមានសារៈសំខាន់ដើម្បីលើកទឹកចិត្តនិងការពៀផលប្រយោជន៍ស្របច្បាប់របស់មន្ត្រីរាជការពីព្រោះមន្ត្រីរាជការគឺជាឆ្អឹងខ្នងសម្រាប់ការអភិវឌ្ឍប្រទេសជាតិទាំងមូលអៃដាមជុកមនីបានបញ្ជាក់ថាការចុះផ្សព្វផ្សាយនៅពេលនេះក្នុងគោលដៅជំរុញអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តឲ្យកាន់តែមានប្រសិទ្ធភាពនិងប្រកបដោយគុណភាពខ្ពស់ក្នុងការគ្រប់គ្រងបុគ្គលិកនៅថ្នាក់ក្រោមជាតិអៃដាមបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះរដ្ឋបាលខេត្តក្រុងស្រុកស្ថាប័នជុំវិញខេត្តស្ទឹងត្រែងដែលបានអនុវត្តតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តទៅតាមលក្ខន្តិកៈពិតប្រាកដនិងត្រឹមត្រូវសម្រាប់ព័ត៌មានដែលយើងទទួលបានពីខេត្តកំពតគឺអភិបាលខេត្តកំពតស្នើដល់ពលរដ្ឋទាំងអស់សូមប្រកាន់ខ្ជាប់នូវភាពសុក្រិតសច្ចធម៌និងយុត្តិធម៌ទាំងអស់គ្នាការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការរបស់អាយដាមម៉ៅធនិនអភិបាលខេត្តកំពតត្រូវបានទទួលស្គាល់និងសាទរពីសំណាក់ប្រជាពលរដ្ឋទូទាំងខេត្តដែលទាំងនេះបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់ពីសកទុកក្តីកង្វល់របស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលជាការចង់បានរបស់ប្រមុខរដ្ឋាភិបាលទន្ទឹមនឹងនេះប្រជាពលរដ្ឋក៏ត្រូវមានភាពសុក្រិតយុត្តិធម៌និងសច្ចធម៌ទៀងត្រង់ផងដែរអាយដាមម៉ៃធនិនក៏បានធ្វើការស្នើដល់ប្រជាពលរដ្ឋក្នុងខេត្តដែលមានវិវាទឬទំនាស់ទាំងអស់សូមប្រកាន់ភ្ជាប់នូវភាពសុក្រិតសច្ចធម៌និងយុត្តិធម៌ដើម្បីការដោះស្រាយវិវាទឬទំនាស់ក្រៅប្រព័ន្ធតុលាការទទួលបាននូវភាពយុត្តិធម៌ទាំងអស់គ្នាការស្នើនេះបានធ្វើឡើងក្នុងវេទិកាដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនៅថ្ងៃទី20ខែតុលាឆ្នាំ2022ដោយមានការចូលរួមពីសំណាក់អាយដាមចឹងផល្លាប្រធានក្រុមប្រឹក្សាខេត្តមេភូមិមេឃុំអភិបាលក្រុងស្រុកដែលពាក់ព័ន្ធមន្ត្រីជំនាញរួមនឹងប្រជាពលរដ្ឋដែលជាគូវិវាទក្នុងវេទិកាដោះស្រាយនេះអាយដាមបញ្ជាក់ថាការដោះស្រាយវិវាទនៅពេលនេះគឺអាយដាមបានយកយន្តការ2មកដោះស្រាយគឺទី1យន្តការច្បាប់ដែលអាយដាមប្រើប្រាស់ក្នុងនាមជាអ្នកអនុវត្តច្បាប់ក្នុងនាមប្រធានគណៈកម្មការដោះស្រាយទំនាស់ប្រសិនបើសំណុំរឿងអាចឈានរហូតដល់ពាក់ព័ន្ធនឹងបញ្ហាច្បាប់
ទី2គឺយន្តការគ្រួសារដែលអាយដាមនឹងដោះស្រាយជាលក្ខណៈគ្រួសារដែលមានអាយដាមជាកូនជាបងជាប្អូនក្នុងគ្រួសារនីមួយៗរបស់ប្រជាពលរដ្ឋគ្រប់ក្រុមគ្រួសារក្នុងខេត្តកំពតដោយធ្វើការសម្របសម្រួលបញ្ចប់វិវាទដោយសន្តិវិធីនិងទទួលយកបានទាំងអស់គ្នាជៀសវាងការប្តឹងប្តល់ឡើងទៅដល់តុលាការទី1គឺខ្ញុំប្រើប្រាស់យន្តការច្បាប់ក្នុងនាមខ្ញុំជាអ្នកអនុវត្តច្បាប់ក្នុងនាមប្រធានគណៈកម្មការដោះស្រាយដំណោះនៅក្នុងខេត្តអញ្ចឹងនេះជាបញ្ហាមួយដែលពាក់ព័ន្ធទៅលើផ្លូវច្បាប់ប៉ុន្តែមួយទៀតដែលខ្ញុំតែងតែយកមកប្រើជាប្រចាំនៅក្នុងយន្តការនៃការដឹកនាំនៅក្នុងខេត្តនេះគឺឋានានុក្រមគ្រួសារអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រើឋានានុក្រមពីរនេះទី1គឺយន្តការច្បាប់ទី2គឺឋានានុក្រមគ្រួសារបើប្អូនប្រុសប្អូនស្រីមិនដឹងពីគុណធម៌មិនដឹងស្គាល់គុណស្គាល់បាបលោភលន់យករបស់ឪពុកម្ដាយខ្ញុំនឹងប្រើប្រាស់ឋានានុក្រមរបស់ខ្ញុំក្នុងឋានៈជាបងម្នាក់ក្នុងគ្រួសារត្រូវតែផ្ដាច់សំណុំរឿងនេះដើម្បីជូនទៅលោកឪពុកអ្នកម្ដាយដែលពាក់ព័ន្ធជាមួយនឹងកូនដែលមិនស្គាល់ខុសមិនស្គាល់ត្រូវមិនដឹងខុសមិនដឹងត្រូវហើយបំពានទៅលើទ្រព្យសម្បត្តិរបស់ឪពុកម្ដាយឬក៏លោកឪពុកអ្នកម្ដាយដែលឲ្យហើយខំតែទួចយកមកវិញអានេះក៏ខ្ញុំត្រូវពិចារណាដែរមិនអង្គុយតកូនខុសរហូតទេណាបាទអញ្ចឹងរឿងនេះត្រូវខ្លាំងត្រូវខ្លែងទាំងអស់គ្នាបាទហើយថ្ងៃនេះខ្ញុំសូមឲ្យអ៊ំប្រុសអ៊ំស្រីលោកយាយលោកតាអូនប្រុសអូនស្រីទាំងអស់បាទសូមឲ្យបើកបេះដូងឲ្យទលាយទាំងអស់គ្នាក្នុងការសម្របសម្រួលរបស់អ្នកណាអ្នកនឹងយករបស់គេខឹងគេយករបស់យើងខឹងជាពាក់លុយគេមិនសងគេខឹងគេជាពាក់លុយយើងគេមិនសងយើងក៏យើងខឹងបេះដូងជាសាច់អញ្ចឹងធ្វើយ៉ាងម៉េចប្រកាន់ភ្ជាប់នូវភាពសុក្រឹតនិងយុត្តិធម៌ទាំងអស់គ្នាសូមបញ្ជាក់ថាការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការរបស់ឯកឧត្តមម៉ៅធនិនអភិបាលខេត្តកំពតគិតមកទល់ពេលនេះបានចំនួនជាង 1,000 ករណីហើយករណីដែលត្រូវបានដោះស្រាយញឹកញាប់គឺករណីទំនាស់ដីធ្លីដែលកើតឡើងរវាងប្រជាពលរដ្ឋជាមួយក្រុមហ៊ុនពលរដ្ឋនិងអាជ្ញាធរពលរដ្ឋនិងពលរដ្ឋហើយអ្វីដែលគួរឲ្យគាត់សម្គាល់នោះគឺទំនាស់ដីធ្លីរវាងឪពុកម្ដាយនិងកូនបង្កើតបងប្អូនបង្កើតនិងសមាជិកក្នុងចំណោមក្រុមគ្រួសារជាដើមសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរគឺអភិបាលខេត្តបាត់ដំបងនិងអភិបាលខេត្តប៉ៃលិនដឹកនាំមន្ត្រីនៃមន្ទីរជំនាញពាក់ព័ន្ធនិងអាជ្ញាធរស្រុកចុះពិនិត្យមើលទីតាំងភូមិសាស្ត្រដើម្បីកែសម្រួលព្រំប្រទល់រដ្ឋបាលរវាងខេត្តទាំងពីរឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងនិងលោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនបានដឹកនាំមន្ត្រីជំនាញនៃមន្ទីរពាក់ព័ន្ធក្នុងខេត្តនិងអាជ្ញាធរមូលដ្ឋានស្រុកចុះពិនិត្យមើលចំណុចទីតាំងក្នុងភូមិសាស្ត្រស្រុកគំរៀងនិងស្រុកសំឡូតខេត្តបាត់ដំបងដែលមានព្រំប្រទល់រដ្ឋបាលជាប់ខេត្តប៉ៃលិនក្នុងការចុះផ្ទៀងផ្ទាត់ផែនទីភូមិសាស្ត្រក្នុងស្រុកគោលដៅទាំងពីរខាងលើរបស់ខេត្តបាត់ដំបងក្នុងនោះឯកឧត្តមសុកលូបានជំរុញឲ្យគ្រប់ស្ថាប័នមន្ទីរអង្គភាពជំនាញពាក់ព័ន្ធនិងអាជ្ញាធរស្រុកនីមួយៗព្រមទាំងក្រុមការងារភូមិបាលស្រុកទាំងពីរចុះពិនិត្យផ្ទៀងផ្ទាត់ដើម្បីស្រង់ទិន្នន័យនិងផ្ទៃដីព្រំប្រទល់មូលដ្ឋានភូមិឃុំរបស់ខ្លួនទាំងស្ថិតិចំនួនប្រជាជនផ្ទៃដីឲ្យបានជាក់លាក់និងធ្វើឲ្យម៉ត់ចត់
ច្បាស់លាស់ត្រឹមត្រូវដើម្បីឆ្លើយតបតាមការណែនាំនិងបទបញ្ជារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការកំណត់ព្រំប្រទល់រដ្ឋបាលខេត្តទាំងពីររវាងខេត្តបាត់ដំបងនិងខេត្តប៉ៃលិនយ៉ាងយូរពីសប្តាហ៍ត្រូវតែធ្វើឲ្យរួចរាល់ឯកឧត្តមអភិបាលខេត្តបាត់ដំបងបានថ្លែងបញ្ជាក់ថានៅព្រឹកថ្ងៃទី17ខែតុលាឆ្នាំ2022ថ្មីៗនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានលើកឡើងក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យជាតិគ្រប់គ្រងថាបានទូតស័ព្ទទៅអភិបាលខេត្តបាត់ដំបងនិងអភិបាលខេត្តប៉ៃលិនលើបញ្ហាព្រំប្រទល់រដ្ឋបាលខេត្តបាត់ដំបងនិងខេត្តប៉ៃលិននេះដែលបានធ្វើជាច្រើនចំនួនរបស់អភិបាលខេត្តគ្រប់គ្រងមកហើយឲ្យធ្វើការកែសម្រួលព្រំប្រទល់រដ្ឋបាលខេត្តទាំងពីរឲ្យបានចប់ក្នុងរយៈពេល2សប្តាហ៍ទៀតហើយការកាត់ដីនេះគ្រាន់តែជាការកំណត់តម្រឹមព្រំប្រទល់រដ្ឋបាលខេត្តទាំងពីរខេត្តបាត់ដំបងនិងខេត្តប៉ៃលិនដើម្បីជួយសម្រួលពលរដ្ឋអាចធ្វើដំណើរទៅមកបានជិតទៀតផងក្នុងដំណើរចុះពិនិត្យមើលចំណុចទីតាំងភូមិសាស្ត្រដើម្បីកំណត់ព្រំប្រទល់ភូមិសាស្ត្ររដ្ឋបាលខេត្តរវាងខេត្តបាត់ដំបងនិងខេត្តប៉ៃលិននេះដែររដ្ឋបាលខេត្តទាំងពីរបានឯកភាពគ្នាដោយកំណត់យកស្ទឹងធ្វើជាព្រំប្រទល់រវាងខេត្តទាំងពីរក្នុងនោះនៅស្រុកសំឡូតកំណត់យកស្ទឹងបូឡាងធ្វើជាព្រំប្រទល់និងស្រុកកំរៀងកំណត់យកស្ទឹងមង្គលបុរីជាព្រំប្រទល់អ្នកអគ្គនាយកគួចមេងលីជំរុញដល់សិស្សានុសិស្សត្រូវបង្កើនចំណេះដឹងផ្នែកជំនាញបច្ចេកវិទ្យា Digital ថ្លែងក្នុងឱកាសសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការមជ្ឈមណ្ឌលសិក្សាភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកសាខាខេត្តតាកែវដែលជាសាខាទី15ស្ថិតនៅភូមិផ្សារតាកែវសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវនៅព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2022នេះអ្នកអង្គការគួចមេងលីស្ថាបនិកជាប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុនមេងលីជេគួច Education បានមានប្រសាសន៍ថាជំនាញបច្ចេកវិទ្យា Digital នេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ការសិក្សាស្រាវជ្រាវដើម្បីជួយពង្រឹងនិងបង្កើនចំណេះដឹងឲ្យកាន់តែល្អប្រសើរនិងកាន់តែទូលំទូលាយថែមទៀតអ្នកអង្គការគួចមេងលីបានបន្ថែមទៀតថាសម័យកាលបច្ចុប្បន្ននេះបានឈានដល់បដិវត្តឧស្សាហកម្មទី4ហើយគឺសម័យបច្ចេកវិទ្យាដែលគ្រប់ក្រសួងស្ថាប័នទាំងអស់សុទ្ធសឹងតែពឹងផ្អែកទៅលើបច្ចេកវិទ្យាដែលតម្រូវឲ្យយើងទាំងអស់គ្នាត្រូវមានចំណេះដឹងផ្នែកបច្ចេកវិទ្យា Digital សម្រាប់ការប្រកួតប្រជែងការសិក្សាស្រាវជ្រាវនិងការធ្វើការងារប្រចាំថ្ងៃអ្នកអង្គការបានបញ្ជាក់ទៀតថាកម្ពុជាបច្ចុប្បន្ននេះជាប្រទេសកំពុងអភិវឌ្ឍហើយវិស័យបច្ចេកវិទ្យាជាង 75%បានដើរតួនាទីយ៉ាងសំខាន់ក្នុងជួររដ្ឋាភិបាលក្នុងនោះវិស័យអប់រំជាវិស័យអាទិភាពក្នុងចំណោមវិស័យទាំងអស់ហើយថែមទាំងបានដាក់បញ្ចូលមុខវិជ្ជាបច្ចេកវិទ្យាកុំព្យូទ័រទៅក្នុងមុខវិជ្ជាសិក្សាតាំងពីថ្នាក់បឋមសិក្សាដល់ថ្នាក់វិទ្យាល័យដើម្បីឲ្យសិស្សានុសិស្សបានសិក្សានិងមានចំណេះជំនាញពិតប្រាកដលើផ្នែកកុំព្យូទ័រដើម្បីងាយស្រួលដល់ការសិក្សាស្រាវជ្រាវបន្ថែមនិងការស្វែងរកការងារធ្វើព្រោះវិស័យបច្ចេកវិទ្យានេះកំពុងមានការខ្វះខាតនាពេលបច្ចុប្បន្នដូច្នេះសូមសិស្សានុសិស្សត្រូវចាប់យកជំនាញបច្ចេកវិទ្យានេះឲ្យចេះពិតប្រាកដ
ដើម្បីទទួលបានចំណូលខ្ពស់និងដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សនិងសេដ្ឋកិច្ចជាតិកាន់តែប្រសើរឡើងថែមទៀតសូមបញ្ជាក់ថាមជ្ឈមណ្ឌលសិក្សាភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកសាខាខេត្តតាកែវនឹងបើកបវេសនកាលឆ្នាំសិក្សាថ្មីឆ្នាំ 2022-2023 នៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022ខាងមុខនេះនឹងចាប់ផ្ដើមទទួលចុះឈ្មោះចូលរៀនចាប់ពីពេលនេះតទៅដោយផ្ដល់ជូនអាហារូបករណ៍សិក្សា 10% ផងដែរព័ត៌មានជាតិពេលល្ងាចដែលលោកអ្នកទៅបានទស្សនាអំបញ្ញនេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា